Pijat, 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 pijat. Lihat. To lứa này.
មើលបើលឺសាច់ដាក់ធ្វើស្អីចូលឈឺផោមទៀតត្រេបអើបានយកមិនសឹមថតទៅដាក់ខ្វាយគូនងើយលឺស្នូមកមិនដាក់ផោមតែទៀតប្រឹងមកសាធានដាក់ខ្វាយហើយលឺសូមកទៅព្រីអត់ថាថាថាអត់ថាថាថាមកអត់ថាថាមកមកចូលត្រូលអាហ្នឹងចឹងបាត់ប្រៃភ្នួរហើយហើយដៃទូខ្ញុំយកព្រើដៃការព្រើហ្នឹងណាហ្នឹងណាអាកាហមម៉ូទ័រឆាបដៃអាហមហ្នឹងតែគ្រាន់ថាយើងព្រើយើងទូអាដល់ពេលជប់ព្រើទុកនៅកន្លែងជីហ្នឹងតែជាដឹងអានេះបានថាអត់ទេគាត់